ខ្ញុំមិនមានសរងមិនមានលុយយកមកចេញមកទិញទឹកជាព្រះមកបំផ្លាញជាទេបងដូច្នេះសង្គ្រោះជាតិរបស់រងមួយគ្នាអ្នកដែលជឿចូលរួមកុំយល់សពប្រកិតរបស់ឡានលុយអីអត់ទេអត់ទេ